មួយរយៈនេះគឺផ្ទុះខ្លាំងមែនតើជាមួយនឹងពងមាន់ដុតក្នុងផ្ទះបែបនេះតែដែលខ្ញុំបានដុតហ្នឹងគឺពងមាន់ចំនួន8គ្រាប់ជាតិវិញគឺឆ្ងាញ់សាហាវហ្មងបងប្អូនអើយតាំងដំបូងហ្នឹងគឺខ្ញុំមកចាប់ផ្ដើមធ្វើជាមួយនឹងខ្ទឹមជ្រក់សិនណាខ្ទឹមហ្នឹងគឺខ្ញុំប្រើចំនួន3មើមខ្ញុំឈូសជាប្រទេសស្ដាងបែបនេះម្ទេសវិញគឺដាក់តាមចំណង់ចំណូលចិត្តតែខ្ទឹមហ្នឹងហាន់ឲ្យស្អាតលាងសម្អាតឲ្យស្អាតហើយយកមកស្រុះទឹកក្តៅរួចត្រាំជាមួយនឹងទឹកកកខ្ទឹមហ្នឹងគឺយើងត្រាំទឹកកកចោលអញ្ចឹងទៅហើយម្ទេសគឺយើងយកមកក្លុកគ្រឿងស្ករស2ស្លាបព្រាបាយទឹកត្រី1ស្លាបព្រាបាយទឹកខ្មេះ2ស្លាបព្រាបាយខ្ញុំយកវាទៅក្លុកឲ្យម៉ត់អញ្ចឹងណាបងក្លុកមើលតែម៉ត់ហើយគឺយើងយកគ្រឿងទាំងអស់ហ្នឹងយកមកលាយជាមួយនឹងខ្ទឹមដែលយើងបានស្រុះត្រាំទឹកកកមុនហ្នឹងហើយខ្ទឹមហ្នឹងគឺយើងចាក់ទឹកចេញឲ្យរៀងសោះទឹកបន្តិចទៅបន្ទាប់មកគឺយើងចាក់ខ្ទឹមហ្នឹងចូលចានហ្នឹងវិញមកហើយយើងចាក់ទឹកគ្រឿងដែលយើងបានក្លុកហ្នឹងចូលតែម្ដងជ្រូកខ្ទឹមដែលខ្ញុំធ្វើនេះគឺធ្វើឲ្យភ្លាមញ៉ាំបានភ្លាមណាជ្រូកហើយហ្នឹងគឺយកទៅក្លាសេនៅក្នុងទូទឹកកកឲ្យត្រជាក់គឺកាន់តែស្រួយស្រាប់ឆ្ងាញ់មកចាប់ផ្ដើមធ្វើជាមួយនឹងអំបិលម្រេចម្ដងអញ្ចឹងម្រេចហ្នឹងគឺខ្ញុំប្រើម្រេចកញ្ចប់ដាក់កន្លះកញ្ចប់អស2ស្លាបព្រាកាហ្វេហើយថែមជាមួយនឹងប៊ីចេងកន្លះស្លាបព្រាកាហ្វេអំបិលម៉ត់របស់យើងហ្នឹងថែម1ស្លាបព្រាកាហ្វេពោម្រេចហ្នឹងចូលគ្នារៀងសប់អញ្ចឹងទៅទុកម្លាយសិនទៅមកចាប់ផ្ដើមគោះពងមាន់របស់យើងហ្នឹងដាក់ដើម្បីក្លុកចាំពងមាន់ខ្ញុំគឺប្រើ8គ្រាប់ក្នុងមួយខ្ទះហ្នឹងនិយាយទៅបើបងចង់ដុតឲ្យរៀងស្រួលហ្មងអាច5គ្រាប់ទៅគឺស្រួលខ្ទះដែលយើងយកមកដុតហ្នឹងគឺអត់ប្រើខ្ទះធំទេណាប្រើខ្ទះណាដែលរៀងទូចល្មមអញ្ចឹងទៅគឺស្រួលដុតហើយនឹងប្រើខ្ទះដែលអត់ជាប់បានតែបងចាំពងមាន់8គ្រាប់ហ្នឹងគោះរួចរាល់ហើយហ្នឹងគឺខ្ញុំត្រូវការក្លុកវាឲ្យម៉ត់ខ្លាំងបែបនេះហើយយើងអាចយកមកច្រោះមកតង់ទៅដើម្បីកុំឲ្យមានកតិចសម្បកពងមាន់បើយើងធ្លាក់ចូលរួចគឺខ្ញុំចាប់ផ្ដើមមកដាក់ខ្ទះដើម្បីដាក់ប៊ឺនេះគឺខ្ញុំប្រើប្រហែលជា1ស្លាបព្រាបាយជាងដោយសារពងមាន់ខ្ញុំរៀងច្រើនដែរបងខ្ញុំប្រើប្រភេទប៊ឺសាបអញ្ចឹងយើងដាក់ប៊ឺហើយចាក់ពងមាន់របស់យើងចូលទាំងអស់តែម្ដងហើយយើងកកូរវាបែបហ្នឹងយើងយកស្លាបព្រាយើងហ្នឹងញែកពងមាន់របស់យើងនឹងចូលមកប្រឡោះកដារបៀបថាញែកអញ្ចឹងញែកដូចក្នុងវីដេអូនឹងអញ្ចឹងញែកអញ្ចឹងទៅធ្វើពងមាន់យើងរៀងឆ្អិនសប់ហើយណាមួយគឺវារៀងនៅរបៀបថាជាតិពងមាន់តិចទេរួចមើលទៅរៀងឆ្អិនល្មមហើយ80%ហ្នឹងគឺបងដាក់ជាមួយនឹងខ្ទឹមជ្រក់យើងចូលមកហើយនឹងអំបិលម្រេចយើងហ្នឹងណាយើងថែមក្រូចឆ្មាថែមអីចឹងមកមានជីពពងទាកូនអីទៀតចឹងមកអូយជាតិសាហាវបងប្អូនហើយយើងញ៉ាំមកពេលដែលក្តៅអញ្ចឹងគឺឆ្ងាញ់ខ្លាំងហ្មង